សួយហ្នឹងតែបងវិញកូនចេះពុតហ្មងទីប៉ិនប៉ិនហោចាជំរាបសួរជំរាបសួរបងប្អូនទាំងអស់គ្នាសួស្ដីណាអឺមានយកទឹកឆ្នាំទឹកអីមកដែរអត់ទុនទឹកកកដាក់ទេទឹកចាជំរាបសួរចាថ្ងៃនេះទៅព្រៃវែងផឹកនេះទៅព្រៃវែងក្តៅចិត្តរឿងមួយចង់និយាយតិចជាមួយពួកក្រុមឆ្លៀតឱកាសហ្នឹងហើយថាមិនចង់និយាយទេវាម្ដងជា2ដងម្ដងជា2ដងទៅព្រៃវែងអូនទៅព្រៃវែងទៅកម្មវិធីនៅព្រៃវែងតាមបងប្អូនចូលមើលច្រើនតិចចង់និយាយតិចពួកជាមួយក្រុមឆ្លៀតឱកាសហ្នឹងវាមិនវាចាសួស្ដីបងប្អូនទាំងអស់គ្នាបងប្អូនហ្នឹងឯងសុំចង់និយាយបន្តិចប៉ុន្តែចាំទៀតសុំឲ្យបានឡើងវិញបន្តិចសិនខ្លាំងនិយាយទៅហើយបងប្អូនខ្លះដឹងបងប្អូនខ្លះអត់ដឹងជាពិសេសជាភ្ញៀវក៏ដូចជាអតិថិជនបងអូនខ្ញុំទាំងអស់ដែលតែងតែគាំទ្ររាល់ផលិតផលក៏ដូចជារបស់ញ៉ាំរបស់អូនខ្ញុំធ្វើផ្ទាល់ដៃណាហ្នឹងឯងជាគេនេះដាក់ខ្សែក្បាត់ផងបងអង្គុយក្រោយអត់អីទេអូនបងមិនអង្គុយមុខណាបងអង្គុយក្រោយតាបងអង្គុយនៅក្រោយឯងអរគុណណាដែលបានប្រាប់បងដឹងបងអង្គុយមុខបងដឹងឯងនិយាយពីថាចំពោះផលិតផលចាខ្ញុំសុំនិយាយបន្តិចចំពោះផលិតផលបងសុំយកសរុបឲ្យបងតិចមកក្រោយដល់ណាឲ្យបងឥឡូវនឹងតុបតំដល់នេះនឹងតំដល់ស្ពានព្រៃត្មាក់ហ្នឹងអូនទីនោះមានអីស្ពានព្រៃត្មាក់តំដល់ស្ពានព្រៃត្មាក់ហ្នឹងកុំបញ្ញាប់ដែរអូនឯងមើលណាកុំនិយាយទៅតែយូរពេកខ្ញុំទៅទៀតលើហើយបញ្ញាប់ទៅណាលោកអើយអឺអញ្ចេះចាឈៀងមកបត់មកអត់ទាន់ឈៀងចេញទេនេះចាអអ្វីដែលសំខាន់ខ្ញុំសូមអរគុណចាអ្វីដែលសំខាន់ខ្ញុំសូមអរគុណដល់ភ្ញៀវរបស់ខ្ញុំទាំងអស់អតិថិជនខ្ញុំទាំងអស់ដែលតែងតែគ្រប់គ្រងនិងចូលចិត្តចាជាផលិតផលមិនថាផលិតផលនឹងរបស់ញ៉ាំផលិតផលនឹងរបស់ញ៉ាំរបស់អូនខ្ញុំមិនថាផលិតផលសរោមមិនថាផលិតផលថែរក្សាមុខចាស្បែកមុខចាបងប្អូនតែងតែគ្រប់គ្រងចាខ្ញុំរហូតមកចាតែងតែគ្រប់គ្រងអូនយកកាបូបបងតិចប៉ុន្តែការពីម្សិលមិញនេះគឺមានជន់ខលខូចចាំឆ្លៀតឱកាសពេលដែលនាងខ្ញុំឡាយ
ពេលដែលនាងខ្ញុំឡាយហ្នឹងគឺនាងខ្ញុំអឺឲ្យបងប្អូនតម្លាក់លេខចាបងប្អូនខ្ញុំថាណែអូនស៊ីឯងចង់និយាយថាខ្ញុំឲ្យបងប្អូនតម្លាក់លេខចាឲ្យបងប្អូនតម្លាក់លេខដើម្បីអីដើម្បីដឹកផលិតផលឲ្យគាត់ចាដឹកផលិតផលឲ្យគាត់ប៉ុន្តែគឺមានបងប្អូនមួយចំនួនដែលគាត់រោស៊ីខាងឆ្លៀតអាកាសខ្ញុំមិនដឹងថារបស់គាត់នឹងរបស់យកមកពីណាទេខ្ញុំមិនដឹងថារបស់គាត់យកមកពីណាទេសរុបខ្ញុំចំពោះសរុបខ្ញុំគឺ20ដុល្លារមកកំប៉ុងសរុបខ្ញុំ20ដុល្លារមកកំប៉ុងសរុបអនាម័យដែលខ្ញុំតែងតែប្រើហើយនឹងលក់ហ្នឹងគឺ20ដុល្លារក្នុងមួយដបចាក្នុងមួយដបគឺ20ដុល្លារគឺគាត់ឆ្លៀតឱកាសឃើញភ្ញៀវខ្ញុំតម្លាក់លេខហ្នឹងឃើញភ្ញៀវខ្ញុំតម្លាក់លេខគឺគាត់ឆ្លៀតឱកាសដើម្បីយកលេខភ្ញៀវរបស់ខ្ញុំខលទៅហើយយកទៅលក់ឲ្យភ្ញៀវខ្ញុំនឹងបានសរុបបានអីមកពីណាទេយកទៅលក់ឲ្យភ្ញៀវខ្ញុំក្នុងតម្លៃ16ដុល្លារ16 17ដុល្លារចឹងខ្ញុំសូមផ្ដាំផ្ញើណាភ្ញៀវទាំងអស់ចាដែរបានតម្លាក់លេខទិញផលិតផលខ្ញុំមិនថាសរុបមិនថាឈុតមុខចាមិនថាសាច់ក្រកមិនថាផ្អកអីចាខ្លាចជួបជាមួយនឹងបញ្ហាឆ្លៀតឱកាសអាឡូមិសូអូនអាឡូមិសូអូនអាឡូអូនចាអាឡូអូនអាឡូអូនចាចាលឺតាអូនលឺតាជាប់ផ្សារតើនៅខាងផ្លូវ51អត់តាន់ទេអូនអត់តាន់ទេសំខាន់វាមិននៅជាប់ទេអូនវាគាត់តែចិត្តគ្នាវានៅតំបន់ហ្នឹងវាមិនជាប់ទេចាចាអត់តាន់ទេអូនដោយសារអីយើងអត់តាន់មាននៅចិត្តហ្នឹងពុះទេហើយក៏អត់តាន់មានអ្នកណាហ៊ានពុះពិតប្រាកដដែរព្រោះអីធម្មតាយើងមិនទាន់ដឹងថាគេនឹងដាក់កន្លែងណាគ្រាន់តែថានៅម្ដុំហ្នឹងមិនទាន់ដឹងគេដាក់កន្លែងណាយើងមិនចេះតែពុះពោះយើងមិនមានដីពុះពុះកន្លែងណាអូនចាចាវាអត់ខុសគ្នាឆ្ងាយអូនវាអត់ខុសគ្នាឆ្ងាយវានៅម្ដុំកវល់ហ្នឹងអានេះវាហេងសួយម៉ោង11អូនតើមើលណោះចាអូខេអូនចាំបងឲ្យក្រុមការងារបងចាំឲ្យប្តីបងចាំចាអរគុណអូនចាណែអូនកាត់លេខមិញឲ្យបងឯងតិចម៉ោង11គេទៅមើលដីចាស់ស្វាក់មកដុំចាស់ស្វាយហ្នឹងហើយខ្ញុំសុំនិយាយម្ដងទៀតពេលដែលភ្ញៀវខ្ញុំគាត់តម្លាក់លេខមកភ្ញៀវខ្ញុំគាត់តម្លាក់លេខមកគាត់ដាក់ថាយកសរុប1នៅខេត្តនេះនៅបាត់ដំបងនៅអីចឹងមាន1ភ្ញៀវខ្ញុំគាត់តម្លាក់មកគាត់ដាក់ថាខ្ញុំនៅបាត់ដំបងគាត់តម្លាក់លេខមកអញ្ចឹងអ្នកនៅបាត់ដំបងនោះខ្ញុំអត់មានសាខានៅបាត់ដំបងទេគឺគាត់យកសរុបហ្នឹងទៅឲ្យភ្ញៀវខ្ញុំយកទៅឲ្យភ្ញៀវខ្ញុំ
ហើយគាត់លក់ឲ្យក្នុងតម្លៃ17ដុល្លារខ្ញុំមិនដឹងថាសរុបគាត់បានមកពីណាហេអញ្ចឹងខ្ញុំសូមជម្រាបថាបងប្អូនភ្ញៀវខ្ញុំទាំងអស់ចាភ្ញៀវរបស់ខ្ញុំដែលគាត់បាននិយមប្រើចារបស់ខ្ញុំចាសរោមក៏ដូចជាមិនថាសាច់ក្រកផ្អកសាច់ជ្រូករបស់ខ្ញុំទេចាសូមមេត្តាប្រយ័ត្នរឿងការក្រុមឆ្លៀតឱកាសគាត់នឹងយកលេខបងប្អូនខលទៅមុនខ្ញុំជួនកាលខ្ញុំកំពុងអាឡាយចឹងខ្ញុំកំពុងអាឡាយបងប្អូនតម្លាក់លេខមកហើយបងប្អូនតម្លាក់លេខមកខ្ញុំអត់ទាន់បានតែទៅបងប្អូនទេប៉ុន្តែមានអ្នកឆ្លៀតឱកាសនឹងយកលេខបងប្អូនតែទៅមុនពីអញ្ចឹងណាអញ្ចឹងខ្ញុំសូមជម្រាបទៅបងប្អូនដែលបានទិញផលិតផលខ្ញុំណាផលិតផលរបស់ខ្ញុំគឺសូមមេត្តាបញ្ឈប់ទៅចាបងប្អូនដែលកេងប្រវ័ញ្ចបងប្អូនដែលឆក់អាកាសចំពោះផលិតផលរបស់ខ្ញុំឈប់ទៅចាឈប់ទៅហ្នឹងហើយវាអត់ប្រយោជន៍ទេពួកភ្ញៀវគាត់អ្នកតែមកខ្ញុំផ្ទាល់ភ្ញៀវគាត់ស្គាល់លេខខ្ញុំលេខខ្ញុំ015575758សរុបបងល្អណាស់ខ្ញុំប្រើចិត្តអស់ហើយចាអូនសរុបហ្នឹងគឺជាសរុបអនាម័យថែរក្សាការពាររោគស្ត្រីប៉ុន្តែបងប្អូនជន់ខលខូចមួយចំនួននោះគឺគាត់យកមកមានលេខម្នាក់បោកហ្នឹងអត់ចាំសួរទៅខាងក្រុមអ្នកដឹកបងពួកអីគាត់នៅបាត់ដំបងគាត់នៅបាត់ដំបងណាអូនតែមើលបងយកលេខពួកអីលេខតេមកច្រើននោះក្រុមការងារបងក៏គាត់បានចាប់អារម្មណ៍ដែរលេខតេមកច្រើនពីខ្សែទៅលេងយកមកដល់បងឡាយថ្ងៃហ្នឹងបងកំពុងឡាយអញ្ចឹងបងកំពុងឡាយភ្ញៀវបងតម្លាក់លេខមកដាក់ថាខ្ញុំយកសរុបមួយនៅបាត់ដំបងស្រាប់តែអ្នកនៅបាត់ដំបងនោះតេយកឲ្យគេភ្លាមហ្មងដល់ពេលភ្ញៀវបងឆ្ងល់ថាខ្ញុំតំកំងមិនសោះមិនគេយកមកឲ្យលឿនម៉េះមានសាខានៅបាត់ដំបងដែរមែនខ្ញុំថាខ្ញុំអត់មានសាខានៅបាត់ដំបងទេប៉ុន្តែគីឡូមានអ្នកយករបស់ខ្ញុំទៅលក់បន្តនៅខេត្តណាខ្ញុំមិនដឹងឯងគេថាចុះណៃលក់តម្លៃម៉ាត់ខ្ញុំលក់តម្លៃ20ដុល្លារមិនក៏គេលក់តម្លៃ16ដុល្លារហើយប្រាប់ថាបានលេខប៉ុន្មានថ្ងៃហើយគាត់សួរថាយកលេខបានប៉ុន្មានថ្ងៃហើយគាត់ប្រាប់ថាបានលេខ3 4ថ្ងៃហើយតាំងពិតខ្ញុំតម្លាយសោះហ្នឹងអញ្ចឹងភ្ញៀវនឹងគាត់ថាអត់ទេខ្ញុំតម្លាក់លេខមិញណៃបានលេខ3 4ថ្ងៃណាគាត់តែមកខ្ញុំផ្ទាល់អញ្ចឹងភ្ញៀវទាំងអស់ដែលបានទិញចាសរោមហ្នឹងចាដែលមិនមែនជាសរោមរបស់ខ្ញុំមិនដឹងថាសរោមអីគេទេហ្នឹងហើយមិនមែនជាសរោមថែរក្សាការពាររោគស្ត្រីរបស់ខ្ញុំអូនទៅយកសរោមហ្មងបងនេះគាត់ចាគាត់នេះឆ្លងមកក្រោយហ្មងមកគាត់កេងប្រវាញ់គាត់ប្រឡំហ្មងនឹងគាត់ប្រឡំហ្មងបងប្អូនគិតមើលហើយខ្ញុំលក់20ដុល្លារគាត់យកទៅលក់4 6 10ដុល្លារអូយផ្លូវចាអៀតទៀតឲ្យចិត្តអញ្ចឹងសូមមេត្តាណាបងប្អូនទាំងអស់គ្នាដែលបានទិញចាក្រុមអ្នកដឹកខ្ញុំចាគឺថា88គឺគាត់មាន2អ្នកប្រុសម្នាក់ស្រីម្នាក់ក្រុមអ្នកដឹករបស់ខ្ញុំផលិតផលខ្ញុំមានមិនអត់ទេមានបងប្អូនមួយចំនួននឹងគាត់បាត់យករបស់ខ្ញុំយកទៅលក់96មានបងប្អូនមួយចំនួនគាត់យកលេខទៅលក់គាត់យកសរុបរបស់ខ្ញុំយកទៅលក់ប៉ុន្តែអ្នកដែលលក់សរុបនឹងគឺទៅលក់20ដុល្លារដូចខ្ញុំហើយបើសិនជាចង់ជួបខ្ញុំខ្ញុំពិបាកដែរព្រោះមានអ្នកខ្លះគាត់បងលេខហ្នឹងគឺមើងហ្នឹងខ្ញុំមិនដឹងខ្ញុំដឹងថាបើចង់ទិញរបស់ខ្ញុំគឺត្រូវតែជួបខ្ញុំឬមួយក៏ជួបបងអូនខ្ញុំអស់ហើយទីលេខហ្នឹងខាងបងស្រួលពេកហើយអូយនឹងឈប់ទៅអីនាំបញ្ញាប់បងបញ្ញាប់នេះអត់តាន់កម្មវិធីបងឈប់ទៅអីបញ្ញាប់ឲ្យយក235 222ចង់ស៊ីមើលឈាមគេថោកទៀតណាបងអត់យល់ដែរអូន
ខាងបងស្រួលពេកហើយខ្ញុំមិនទាន់ផ្ញើលុយឲ្យផងផ្ញើអាវ៉ាន់មកឲ្យខ្ញុំបាត់អត់ខ្លាចទេអីអាវ៉ាន់បន្តិចតួចតម្លៃ20 30រៀលខ្ញុំអត់ខ្លាចទេអូនសំខាន់ទឹកចិត្តចាសំខាន់ទឹកចិត្តដែលខ្ញុំទុកចិត្តអញ្ចឹងពេលដែលខ្ញុំទុកចិត្តហើយសូមភ្ញៀវទាំងអស់ដែលខ្ញុំទុកចិត្តផ្ញើអាវ៉ាន់ឲ្យមុនហើយហ្នឹងណាសូមមេត្តាទុកចិត្តចានឹងផ្ដល់ចាគឺថាភាពស្មោះត្រង់មកឲ្យខ្ញុំវិញផងចាអ្នកខ្លះពេលដែលខ្ញុំផ្ញើអាវ៉ាន់ឲ្យចាពេលដែលខ្ញុំផ្ញើអាវ៉ាន់ឲ្យពេលដែលខ្ញុំទុកចិត្តផ្ញើរបស់ឲ្យហើយផ្ញើសាច់ក្រកផ្ញើផ្អកឲ្យហើយគឺគាត់យកទៅបាត់តែម្ដងអត់មានគឺអត់មានគិតឃើញចាអត់មានគិតឃើញថាផ្ញើមកឲ្យផ្ញើលុយមកឲ្យខ្ញុំវិញអីអត់ទេគឺដាច់បាត់តែម្ដងតែខ្ញុំអត់បញ្ហាវាអត់ក្រឲ្យបើប៉ុណ្ណឹងប៉ុន្តែគាត់ថាអ្នកឯងជាមនុស្សដែលខ្ញុំចងចាំអស់មកជីវិតណាស្រោមខ្ញុំគឺមានរូបរាងបែបនេះណាស្រោមថែរក្សានឹងការពាររុកស្ត្រីចាគឺថារបស់ខ្ញុំគឺមានរូបរាងបែបនេះចាអញ្ចឹងគាត់យកទៅលក់នៅក្នុងតម្លៃ $16ខ្ញុំមិនដឹងថាគាត់លក់ក្នុងតម្លៃហ្នឹងជាស្រោមប្រភេទម៉េចទេខ្ញុំគ្រាន់តែដឹងថាស្រោមរបស់ខ្ញុំលក់$20ណាអញ្ចឹងបងប្អូនគួរដឹងហើយយកទៅលក់$16ចំណេញប្រមាណចាមានសាច់ក្រកអត់បងមានអូនចង់បានតម្លៃលេខសាច់ក្រកផ្អកសាច់ជ្រូកប្រហុកអីមានស្រោមក៏មានដែរបងប្អូនណាចង់បានតម្លៃលេខខ្ញុំក្តៅតាហាយតាដល់លឺបងប្អូនខ្ញុំតេប្រាប់ចឹងអើកូកូអូនអាចតេទៅអូនតៃបានអូនតៃណាអូនតៃបងបងសូដែលលេខទូរស័ព្ទបងអានឯងហ្នឹងគឺគាត់តេមកបោកអូនហ្នឹងបងដូចខ្ញុំណាតែភាកច្រើនគេបោកខ្ញុំរហូតហ្នឹងហើយអូនសູ້ឲ្យគេបោកយើងកុំឲ្យយើងបោកគេវាបាបគេបោកយើងជាបាបរបស់គេបនយើងតែយើងបោកគេយើងនឹងមានបាបនឹងមានវិបត្តិសេរីអស់មកជីវិតហ្នឹងហើយត្រូវតនីយគេខ្ញុំអត់ជេរអត់កំទេចអត់អីទាំងអស់ធ្វើអីធ្វើទៅយកអីយកទៅដាក់តនីយចោលហើយរកទៅយកទៅស៊ីរបស់គេបានអំផ្លែដូចសាច់ក្រកផ្អកអញ្ចឹងខ្ញុំដាក់ទៅស៊ីទៅចង់បានយកទៅសំរុំសេវាមិនបងអតម្លៃនេះតម្លៃ$20របស់ខ្ញុំលក់នេះណាចាប៉ុន្តែចំពោះសេវាមួយរៀល2រៀលនៅក្នុងពេញចាតាមឆ្ងាយចិត្តអីចឹងទៅហើយបងប្អូនណាដែលចង់បានចាតលាក់លេខសរុបហ្នឹងជួយថែរក្សានឹងការពាររោគស្ត្រីចាធ្វើឲ្យយើងបាត់ក្លិនបាត់រមាស់ចាអ្វីដែលសំខាន់ហ្នឹងគឺធ្លាក់សរមាស់ធំក្លិនធ្លាក់សគឺបាត់យ៉ាងប្រកែកស័ក្តិសិទ្ធតែអ្វីដែលសំខាន់មួយទៀតគឺវាជួយឲ្យបង្រួមស្វាមីស្ត្រីជាពិសេសមនុស្សស្រីដែលមានកូនមានប្តីហើយគឺគាត់មិនដូចដើមទេចាវាជួយឲ្យយើងដូចមីងដំអញ្ចឹងហើយបងប្អូនស្ត្រីខ្លះគាត់ថាពេលដែលខ្ញុំប្រើផលិតផលហ្នឹងហើយខ្ញុំមានប្តីខ្ញុំមានគ្រួសារតើខ្ញុំអាចរស់នៅជាមួយគ្នាបានអត់អាចគេងជាមួយគ្នាបានអត់នៅពេលយប់ខ្ញុំចង់ប្រាប់ថាចាអត់បញ្ហាទេបន្ទាប់ពីប្រើសរោមនេះហើយ20នាទីបើគេកេះឲ្យគេទៅឲ្យគេទៅណាកុំកំណាញ់ឲ្យគេទៅហ្នឹងហើយប្តីកេះឲ្យទៅឲ្យគេទៅម៉ែវាឲ្យគេទៅមានកត់អញ្ចឹងទេអត់ទេខ្ញុំប្រាប់ឲ្យទៅថតទៅស្រួលចុះសាច់ក្រកនេះថតទៅបាន2ហ្មងនេះថតតាមទូរស័ព្ទហ្នឹងទៅថតនឹងលេខមើលឃើញដែរអាឡូចាខ្ញុំសុំកត់លេខភ្ញៀវមួយសិន
ឆ្ងាយពីគាត់ហើយខ្ញុំទិញមកខែតអីចាបងប្អូនដែលចង់បានសាច់ក្រកនិងផ្អកសាច់ជ្រូកសរោមហ្នឹងហើយបងប្អូនដែលយកសរោមមកនាងខ្ញុំឥឡូវនាងខ្ញុំតលាក់លេខមកអញ្ចឹងប្រាប់ទីតាំងអញ្ចឹងខ្ញុំដឹងហើយគាត់លេខព្រាមព្រាមមានអាជនឆ្លៀតឱកាសវាយកទៅបាត់ទៀតលើហើយចុះបងប្អូនបាក់ឡើងព្រើព្រើទៀតមួយដប20ដុល្លារមកដប20ដុល្លារសរោមនេះវាជួយបានចំពោះជំងឺធ្លាក់សរមាស់ធំខ្លាំងអ្នកខ្លះលាក់ស៊ីជាមួយតាពេងអ្នកខ្លះលាក់ស៊ីជាមួយលៀសជាមួយងាវញ៉ាំអត់បានទេដាក់លៀសដាក់ងាវដាក់តាពេងទៅរមាស់អេះគេងគ្មានលក់អេប៉ុន្តែអ្នកដែលបានប្រើជាមួយនឹងសរោមរបស់នាងខ្ញុំហើយគឺតែងតែឲ្យមេដៃមកវិញថាបងអើយរមាស់ដេកមិនបានទេមកយកប៉ុន្តែគ្រាន់តែប្រើបានតែ2យប់និយាយពីថាស្កប់ស្កល់ដេកគ្មានដឹងភ្លឺទេបាត់រមាស់ហើយនេះទៀតអ្វីដែលសំខាន់គឺវាបាត់រមាស់ហើយវាគឺថាមានអារម្មណ៍ថាតិចក្នុងស្បូនអាពួករបស់នេះវាតិចចាចាចង់បានសាច់ក្រកចង់បានផ្អកចង់បានប្រហុកតលាក់លេខមកណាក្រុមការងារខ្ញុំដឹកជូនតែចំពោះសរោមនេះវិញចាក្រុមការងារខ្ញុំគាត់នឹងដឹកជូនណាគាត់នឹងដឹកជូនឬមួយក៏ខលពោះធំប្រើបានទេឬមួយខលមកខ្ញុំផ្ទាល់ក៏បានដែរ0155757 58 08 លេខ5575758ចាអាឡូបងប្អូនដែលចង់ប្រើណាចង់ប្រើសរោមនេះអ្វីដែលសំខាន់គឺវាជួយបង្រួមធ្វើឲ្យយើងដូចកមុំម្ដងទៀតអញ្ចឹងចាស្ត្រីដែលមានកូនមានប្តីហើយហ្នឹងហើយបាច់ចាំភ័យខ្លាចបារម្ភទៀតទេអ្វីដែលធ្វើឲ្យសំខាន់គឺយើងធ្វើឲ្យប្តីយើងចាក់មកឲ្យគេហៅថានេះយោគេថាបាច់ចិត្តកង់សុំហើយទួលកង់សុំវិញចាបងខ្ញុំទៅណាទៅនេះអូនទៅប្រៃវែងចឹងបងប្អូនណាចង់បានសាច់ក្រកចង់បានផ្អកថ្ងៃហ្នឹងចង់និយាយពីរឿងអ្នកដែលឆ្លៀតឱកាសតែប្រមាណម៉ាត់ហ្នឹងទេប៉ុន្តែដោយសារបងប្អូនមានតែបងប្អូនទិញចឹងទៅហ្នឹងហើយលក់ចឹងបងប្អូនទាំងអស់អតីតជនបងខ្ញុំចាទៅកូនខ្ជិលប្រើបានអត់កូនខ្ជិលឲ្យមួយខែប្រើបានកូនខ្ជិលឲ្យមួយខែប្រើបានទេណាបញ្ហាធ្លាក់សរមិនមែនកើតឡើងចំពោះតែស្ត្រីដែលមានប្តីមានកូនទេបញ្ហាធ្លាក់សរក៏វាអាចកើតឡើងចំពោះស្ត្រីដែលនៅលីវដែរវិធីប្រើគឺស្រួលទេចាវិធីប្រើគឺនេះចាវិធីប្រើគឺយើងសោកចូលទៅចាដាក់បានដកវាមកសោកចូលទៅចាហើយយើងច្បាច់ចូលទៅនេះចាបន្តមកចាខ្ញុំអត់មានយើងគេងទៅយើងប្រើនៅពេលយប់ហើយលេខទូរស័ព្ទហ្នឹងប្រើល្អសរោមល្អចាគុណធាគុណធាអូនធ្លាប់ប្រើហើយមែនទេបងគួរដាក់ស្លាកសញ្ញាអ្វីមួយទៅជាផលិតផលរបស់បងងាយស្រួលអូនពេលចេញមកសាក្រោយវាមានរូបបងនៅលើលើហ្នឹងហ្មងមានរូបបងនៅលើហ្នឹងហ្មងចាចាអូខេចាំក្រុមការពេលចេញមកសាក្រោយគឺរូបបងចាចេញមកសាក្រោយគឺរូបបងណាបងជួយប្រាប់គាត់ចាបងមានចាក់ថាចេញមកអស់ឥឡូវវាចិត្តដាច់ស្តុកហីដាច់ស្តុកហ្នឹងគឺវាចេញមកសាក្រោយគឺមានរូបបងនៅលើហ្នឹងតែម្ដងចាគឺរូបអូនខ្ញុំនៅលើហ្នឹងចាងាយស្រួលចំណាំឯងគឺសរោមរបស់អូនខ្ញុំចាអូនខ្ញុំនាំចូលមកសាក្រោយគឺមានរូបអូនខ្ញុំនៅលើហ្នឹងចង់បងប្អូនបាច់ភ័យខ្លាចច្រឡំបារម្ភទៀតទេអ្វីដែលសំខាន់ចាអរគុណធាគាត់ធ្លាប់ប្រើហើយល្អប្រើហ្នឹងហើយអ្នកដែលធ្លាប់ប្រើគឺគាត់បានខមមិនចូលទាំងអស់អ្វីដែលសំខាន់គឺវាជួយធ្វើឲ្យស្បូនយើងតិចជាក់
08 តែជាបងប្អូនទាំងគាត់អត់ចុះតាស្បូនយើងក្តៅចាបងប្អូនចាគឺយើងពិបាករស់នៅជាមួយគ្នាធម្មតាស្បូនយើងក្តៅហ្នឹងហើយបានវាបង្កើតឲ្យទៅជារមាស់ធ្លាក់សឥឡូវបងប្អូនគិតមើលជំងឺធ្លាក់សវាកើតមកលើកវាមាន3ដំណាក់កាលទី1ធ្លាក់សវាធ្លាក់សតិចបងជួយព្យាយាមខលទៅប្រើអស់ប្រហែលមកដឹងប្រើតែ2យប់3យប់ដឹងហើយបើចំពោះជំងឺធ្លាក់សវិញតែ2យប់3យប់គឺដឹងពីប្រសិទ្ធភាពហីគាត់យក1អូខេចាឲ្យលេខមកអឺគាត់ថតណែប៉ានេះមើលឃើញហ្នឹងមើលឃើញទេមួយគ្នាសរោមគេដាក់យកសរោមអីអត់ទេគេដាក់តែយកសរោមចាក៏អឺហ្នឹងហើយប្រើហើយបាត់ឈប់ប្រើដូចដើមអត់អូនរបស់ល្អអញ្ចឹងណាអូនប្រើទៅធម្មតាមនុស្សយើងធម្មតាតែពេលយើងប្រើគឺវាបាត់ហើយតែពេលយើងឈប់ប្រើយូរទៅវានឹងមានវានឹងកើតឡើងទៀតហើយតែពេលយើងឆ្លងមេរោគពួកអីយើងមិនមែនឈប់ប្រើហើយយើងនេះណាយើងនៅកេងមួយគ្នាយើងនៅប្រើមួយគ្នារហូតយើងនៅកេងមួយគ្នារហូតអញ្ចឹងជួនកាលយើងអាចឆ្លងមេរោគនឹងពីប្តីយើងមកជួនកាលគ្រួសារយើងគាត់មានមេរោគក្តៅនេះយើងបបាក់និយាយចង់និយាយថាអូនឯងចង់ដឹងព័ត៌មានលម្អិតខលមកហ្មងមកព្រោះអីខ្ញុំលក់របស់ហ្នឹងមែនប៉ុន្តែខ្ញុំនិយាយក៏មានក្រមសីលធម៌របស់ខ្ញុំដែរណាខ្ញុំមិនអាច20ដុល្លារអូនមិនអាចនិយាយអស់ពេកទេចាអ្នកណាចង់ដឹងព័ត៌មានលម្អិតខលមកផ្ទាល់មកធម្មតាចាយកមួយកាត់ហើយអូនកាត់ហើយហីណាកាត់ពីរទៀតណាគាត់យកម្នាក់មួយទៀតនេះចាសរុបហ្នឹងគឺតម្លៃ20ដុល្លារចាំ20ដុល្លារគឺការពារបានច្រើនណាបងប្អូនដែលគាត់តែងតែមានបញ្ហាប្រឈមមុខនឹងរមាស់ធំក្លិនអាធំក្លិនហ្នឹងគឺសំខាន់ហ្មងធម្មតាមនុស្សស្រីយើងតែមានក្លិនមិនល្អហើយគឺពិបាកហ្នឹងហើយចំពោះទឹកអនាម័យបងប្អូនទិញទឹកអនាម័យយកមកប្រើគឺយើងលាងសម្អាតបានតែខាងក្រៅទេប៉ុន្តែរបស់នេះគឺយើងបាញ់បញ្ចូលទៅខាងក្នុងយើងបញ្ចូលវាទៅខាងក្នុងគឺវាជួយសម្អាតចាអ្នកនៅលីវក៏ប្រើបានដែរព្រោះអ្នកនៅលីវចាគឺថាអត់ចំពោះជំងឺធ្លាក់សរមាស់ធំក្លិនវាមិនមែនកើតឡើងចំពោះតាអ្នកមានប្តីទេអ្នកនៅលីវហ្នឹងក៏ប្រឈមមុខនឹងជំងឺធ្លាក់សដែរចាជាក់ស្ដែងចាជំងឺធ្លាក់សវាមាន3ប្រភេទវាមាន3ដំណាក់កាលដំណាក់កាលទី1ជំងឺធ្លាក់សវាគ្រាន់តែជារំអិលតិចតិចទេនេះគាត់យកសក្រអូនវាគ្រាន់តែធ្លាក់តិចតិចទេប៉ុន្តែដំណាក់កាលទី2វាចាប់ផ្ដើមរៀងចេញជាលឿងដូចតែដោះពោះខាប់ចាដំណាក់កាលទី2គឺវាចេញមកជាលឿងដូចចង់លឿងណាលឿងដូចតែដោះពោះខាប់ចឹងដំណាក់កាលទី3គឺវាចាប់ផ្ដើមដូចបើកឡុកចឹងពណ៌រៀងខៀវអញ្ចឹងគឺចាប់ផ្ដើមធំក្លិនហីខ្ញុំក៏ធ្លាប់ទិញឲ្យប្រពន្ធខ្ញុំប្រើដែរគាត់ថាពិតជាល្អមែនអរគុណច្រើនពុរីអរគុណហ្នឹងហើយមានប្រុសគាត់ទិញច្រើនណាដើម្បីជាកដោឲ្យសង្សារគាត់ណាព្រោះអីបង្កាត់ឲ្យតែហ្នឹងតែសិចក្រក់ហ្នឹងអត់ចូលហ្នឹងហើយអត់កាត់សក់អីថ្ងៃហ្នឹងទៅកម្មវិធីនេះសរោមមួយទៀតហ្នឹងហើយបងប្អូនដែលចង់បានសរោមហ្នឹងតម្លាក់លេខមកចាខ្ញុំកាត់ព្រោះឲ្យសុំមេត្តាណាបងប្អូនមួយចំនួនដែលបានគេថាឆ្លៀតឱកាសយកភ្នៀវរបស់ខ្ញុំតម្លាក់លេខអញ្ចឹងភ្នៀវរបស់ខ្ញុំតម្លាក់លេខអញ្ចឹង
ឆ្លៀតឱកាសយកលេខភ្ញៀវខ្ញុំខលទៅហៅឡូយកលេខរបស់ភ្ញៀវខ្ញុំយកលេខភ្ញៀវខ្ញុំខលទៅសូមមេត្តាផងចាបងអឺលេខចាសូមមេត្តាចាំមិនឈប់ទៅការងារបងជួយចាំផ្លែនេះបងណាបងទៅលេខខ្ញុំគឺត្រូវក្រុមការងារខ្ញុំខលទៅចាលេខក្រុមការងារខ្ញុំខលទៅចាបើចង់សួរចាសង់ចង់សួរចាភ្ញៀវទាំងអស់ដែលក្រុមការងារខ្ញុំខលទៅអាចសួរចាអឺសួររលេខទូរស័ព្ទខ្ញុំពីរបីខ្សែទៅក្រុមការងារខ្ញុំស្គាល់ទាំងអស់ហ្នឹងហើយទី1ទី2សួររកផ្ទះខ្ញុំទៅដើម្បីដឹងចាប្រើមិនចាយើងប្រើអឺរបៀបប្រើគឺយើងមុជទឹកឲ្យស្អាតប្រើក្នុងមួយថ្ងៃមួយដងក្នុងមួយថ្ងៃម្ដងហ្នឹងគឺប្រើនៅពេលយប់ពេលយប់នៅពេលដែលយើងមុជទឹកមុជអីស្អាតរៀបចូលគេងទាញដបនឹងខ្វាច់មកពេលដែលយើងរៀបគេងនឹងទាញដបនឹងខ្វាច់មកនេះចាមូលគម្របមកបើកមកឃើញឃើញកំប៉ុងមួយហ៎យើងសោកបញ្ចូលទៅរបស់យើងនឹងទៅសោកបញ្ចូលទៅហើយចាចំបាច់វាទៅពេលដែលចំបាច់វាហើយចាវាចូលទៅក្នុងនឹងមួយដំណក់ពីរដំណក់ហ្នឹងក៏សង្ហមគេងទៅ20នាទីក្រោយមកបើសិនជាគេកេះចង់បានអីឲ្យគេទៅម៉ែវាឲ្យគេទៅមួយអាទិត្យកេះឲ្យអឺមក20នាទីលេខ05គេកេះឲ្យគេទៅមិនបានលេខ05តេតចូលណាដល់គេដាក់មកតេតចូលផងលេខ015 57 57 58មិនគេតេតចូលខ្ញុំចង់បានប្អូនកំពឹសទៀតណាចង់មកតម្លាក់លេខមកអូនអកំពឹសតម្លាក់លេខមកអូនយើងមានប្រហុកឆៅមានប្រហុកឆៅមានសាច់ក្រកប្រើទៅល្អណាស់អរគុណចាជួនកាម៉ួយខ្ញុំគាត់ឆ្លប់ប្រើនៅក្នុងហ្នឹងគាត់ដឹងហើយចាសូមបញ្ជាក់ថាអ្នកដែលខមមិនចូលថាល្អណាស់ល្អណាស់ហ្នឹងអត់មានខ្សែរយៈមានបងប្អូនឯងខ្ញុំទេគឺជាអតីតជនរបស់ខ្ញុំដែលគាត់ឆ្លប់តែងប្រើហើយបើរបស់នេះបើមិនល្អក៏ខ្ញុំអត់យកមកលក់ឲ្យខូចគេឈ្មោះដែរគេឈ្មោះខ្ញុំដែលខំសន្សំទុករហូតទៅដល់10ឆ្នាំនេះមិនមែនមកលក់របស់20ដុល្លារខូចគុណភាពទេរបស់នេះគឺមានការទទួលស្គាល់ពីក្រសួងសុខាភិបាលនៅប្រទេសថៃដែលរៀបចំចាគេថាអឺចាត់ចែងឲ្យលក់ចាត្រឹមត្រូវមិនមែនចេះតានេះទេមិនមែនចេះតលក់ចេះតលក់ទេចាណាអត់ដឹងទេបងអត់ដឹងទេចាអត់ហងណាទីវិញអត់ទេបងសុំតឲ្យខ្ញុំរវល់ហ្នឹងណាទីវិញហើយគេអររឿងមានជំងឺជំងឺមើលអីនេះនិយាយបានសើចមែនអូននិយាយរនេះនិយាយរបៀបប្រើផងបងរបៀបប្រើខ្ញុំប្រាប់ដាក់ស្អកកនេះរបៀបប្រើបងប្អូនវាមានជាអសរខ្មែរនៅខាងក្រោយយកទៅក៏អត់ពិបាកដែរវាមានជាអសរខ្មែរនៅខាងក្រោយរបៀបប្រើគឺស្រួលទេនេះដកកំប៉ុងនឹងមកសោកចូលទៅហើយចាំបាច់ចូលមួយដំណក់ឲ្យគេងទៅបិឈរជង្គង់ឡើងគេងទៅមកនេះ20នាទីក្រោយមកគេងមកនៅមួយសងសាកបានហើយបើគេកេះឲ្យគេទៅប្រើតែ2ថ្ងៃដល់ប្រសិទ្ធភាពហើយចំពោះអ្នកមានជំងឺធ្លាក់សប្រើតែ2ថ្ងៃវានឹងកាន់តែធ្លាក់កាន់តែខ្លាំងឡើងវាដូចជាលៀងឲ្យចេញឲ្យអស់អញ្ចឹងណាវាធ្លាក់កាន់តែខ្លាំងឡើងបន្ទាប់មកគឺវាអស់តែម្ដងចាចំពោះជំងឺធ្លាក់សគឺវាបកកែខ្លាំងហើយអ្វីដែលសំខាន់ដែលមានបញ្ហាចាខ្ញុំនៅព្រះវិហារប្រើបាទអត់តម្លាក់លេខមកអូនគឺមានសាខាផ្ញើមានក្រុមការងារបងផ្ញើទៅណាថាបងតម្លាក់ខ្ញុំមានក្រុមការងារខ្ញុំផ្ញើទៅខាងបងណាថាបងមានទីតាំងនៅខាងណាចាតម្លាក់ហ្នឹងហើយតម្លាក់ហ្នឹងឡាយប្រាប់សួងនាំគាត់ឲ្យច្បាស់អូខេបរិយភ្នំពេញថ្មីបងណាចាបងតម្លាក់ចាំបានសរោមចាបងយកសរោមណាបងកំងអីគេដែរ
ចឹងដូចបានជម្រាបបងប្អូនទាំងអស់គ្នាអញ្ចឹងចាបើសិនជាមានជនខលខូចខលទៅលក់តម្លៃខុសផ្សេងឬមួយក៏ចាក់ខុសពីផលិតផលរបស់ខ្ញុំនេះចាផលិតផលខ្ញុំគឺវាមានរូបរាងបែបនេះបើសិនជាគេយកទៅឲ្យបងប្អូនចាក់ផលិតផលហ្នឹងខុសខុសអញ្ចឹងខុសរបស់ខ្ញុំចានៅកាចេះក៏ផ្ញើបាននៅណាក៏ផ្ញើបានដែរចានៅណាក៏ផ្ញើបងប្រើខ្លួនឯងដែរតើហើយប្រើខ្លួនឯងហើយហើយចាប្រើរាល់ថ្ងៃតែម្ដងគឺអត់អត់បានទេទៅណាក៏យកតាមដែរអត់អត់បានទេចាគឺប្រើរាល់ថ្ងៃព្រោះស្រឡាញ់ខ្លាំងណាស់ហ៊ានប្រើហើយល្អហើយទើបចំណាយលុយរាប់ពាន់ដុល្លារនាំចូលមកចាមិនមែនយកចូលមកម្ដង10 10 20ដបទេចាយកចូលមកម្ដងរាប់ពាន់រាប់ម៉ឺនដបយកមកលក់ចាក្នុងមួយខែខ្ញុំលក់ដាច់អស់រាប់ពាន់ដបអញ្ចឹងខ្ញុំចំណាយដើមច្រើនណាស់តម្រាំតែយកមកលក់មិនមែនយកលុយទៅចំណាយដើមយករបស់អត់ល្អមកឯងអត់ទាន់កំណត់បានទេអញ្ចឹងសូមជម្រាបណាបងប្អូនតម្លៃ20ដុល្លារ20ដុល្លារចាបងប្អូនគឺថាខ្ញុំអត់ទាន់កំណត់បងបានទេព្រោះថាដោយសារលើបងទៅខលមកអញ្ចឹងខ្ញុំអត់ទាន់តម្លាក់លេខជូនគាត់បានទេចាចាអរគុណបងកាន់តែឡើងតិចមួយសាច់ឡានបុកគ្នាបុកមួយឡានឡើងកាន់ទុកកង់ទូអីនេះបុកឡានកពិតកាន់តិចអស់លេងកាន់ណានេះវាកាន់ស្អីទីបុកគ្នាទូកង់មិនទេអូបុកមួយឡានទូកង់ឡានទូនឹងដាច់កង់មកដែរចុះឡានទាំងចឹងបើកលឿនណាស់លឿនផ្លូវនេះវាលឿនការទេអាឡានទូចវាលឿននេះលេខទូរស័ព្ទកំថានៅកំពង់សោមនៅខេត្តណាក៏ផ្ញើបានដែរណានៅខេត្តណាក៏ផ្ញើបានដែរនៅលើកលែងតែប្រទេសគេដែលយើងមិនអាចផ្ញើបានខេត្តណាក៏ផ្ញើបានដែរចាបងប្អូនដែលចង់បានតលាក់លេខអុយម៉ោង10ហើយតវឹងតិចអានេះកត់ទៅទៀតកត់ទេគាត់ដឹងចូលស្អីយកស្អីខតញ៉ាយពីវីដេអូកត់យកអត់ចូលមកនេះនៅកំពង់សោមមកឈប់អត់អូអត់មានទូរស័ព្ទមួយទៀតព្រើទៀតទូរស័ព្ទវាមានតែមួយទេប្រហែលចាឥឡូវបងប្អូនទាំងអស់គ្នាចង់បានគឺខលមកផ្ទាល់មកណាខ្ញុំសូមបិទឡាយប៉ុណ្្នឹងព្រោះតើកាយយកទូរស័ព្ទព្រើពួកអីដល់កន្លែងហីអត់ស្គាល់អត់ស្គាល់ទីតាំងនេះលេខទូរស័ព្ទគាត់ឲ្យហើយចាចាជម្រាបសួរច្រឡំលេខទេបងច្រឡំលេខទេចាហ្នឹងហើយបងប្អូនតម្លាក់លេខមកគាត់ឲ្យហើយទៅពួកអីអើថតឲ្យហើយពួកអីនេះហើយចាវាជួយបង្រួមទ្វេមាសឲ្យល្អដែរតើចាតែតើអីវាជួយបង្រួមណាឲ្យតូចឲ្យដូចកុំម្ដងទៀតអញ្ចឹងអ្វីដែលសំខាន់ហ្នឹងគឺវាចាជួយបង្រួមចាបងប្អូនណាដែលមិនហ៊ានខមមិនសួរហ្នឹងណាហ្នឹងឯងនេះមកមិនហ៊ានខមមិនសួរយកបងយកមួយសរោមម៉ាក់អូនដាម៉ាក់កូនដាតម្លាក់លេខម៉ាក់អូនតម្លាក់លេខមកបងថតឲ្យសុំបិទឡាយឲ្យមកតម្លាក់លេខម៉ាក់អូនកូនដាមួយសិនមកងាងបងថតពោសុំបិទឡាយដើម្បីយកទូរស័ព្ទទៅរកទីតាំងអត់ស្គាល់ទីតាំងឯងមកឆ្ងាយទៅឆ្ងាយទៅឯនេះតោះតម្លាក់លេខមកលឿនបងចាំលេខអូនបងស្អាតណាស់អរគុណអូនអរគុណអរគុណច្រើនចាបើបញ្ជាក់ណាស្រោមនេះពេលចេញមកវគ្គក្រោយគឺមានរូបខ្ញុំនៅរូបនៅក្នុងនៅលើនេះតែម្ដងណាគឺមានរូបរបស់ខ្ញុំតែម្ដងអញ្ចឹងសូមបញ្ជាក់ម្ដងទៀតស្រោមខ្ញុំគឺមានរូបរាងបែបនេះចាមានសបកបែបនេះចាបងប្អូនជាវៀងការខ្លាញ់បន្លំពីជនខលខូចមួយចំនួនដែលគាត់តែងតែចាត់តម្លៃ20ដុល្លារ